បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ការចូលមកទស្សនាវីដេអូចែករំលែកចំណេះដឹងខ្លីៗដល់ពី channel របស់ខ្ញុំបាទផងដែរ channel មុនគឺខ្ញុំបានលើកឡើងអំពីធនាគារឯកទេសធនាគារពាណិជ្ជខ្ញុំបានអធិប្បាយសង្ខេបឲ្យបងប្អូនយល់អំពីប្រភេទនៃធនាគារនៅវីដេអូនេះខ្ញុំសូមចែករំលែកដល់ទាំងអស់គ្នាអំពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទទួលប្រាក់បញ្ញើគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុគឺទទួលប្រាក់បញ្ញើ example ដូចជាឥឡូវបងប្អូនមើលនៅក្នុងការបញ្ជាក់របស់ខ្ញុំបច្ចុប្បន្ននេះគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទទួលប្រាក់បញ្ញើយើងមាន7ធនាគារហើយបាទជាគ្រឹះស្ថានមីក្រូទេមិនមែនជាធនាគារទេហើយគ្រឹះស្ថានហ្នឹងគឺមានឯកទេសផ្ដល់សេវាហិរញ្ញវត្ថុដូចជាផ្ដល់កម្ចីនិងទទួលប្រាក់បញ្ញើសម្រាប់ក្រុមឬបុគ្គលក្រីក្រឬក៏អ្នកមានចំណូលទាបឬក៏សហគ្រាសធុនតូចបាទគាត់ focus ទៅលើកម្ចីដូចគ្នាបាទដូចជាធនាគារដូចជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអមរិតឬក៏ប្រាសាក់ដូចជាឡើងធនាគារហើយបាទហើយខ្ញុំលើក example អមរិតជាដើមដែលយើងស្គាល់គ្រប់គ្នាហើយគឺគាត់ជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទេប៉ុន្តែគាត់ទទួលប្រាក់បញ្ញើមានថាគាត់ផ្ដល់ទាំងអនុទានគាត់ទទួលទាំងបញ្ញាអតិថិជនមានសិទ្ធិយកប្រាក់មកផ្ញើនៅធនាគារគាត់មានសិទ្ធិទទួលបានការប្រាក់ហើយគាត់គឺប្រើប្រាស់ប្រាក់បញ្ញើឬក៏ទុនរបស់គាត់នឹងដើម្បីផ្ដល់ជាកម្ចីដល់ក្រុមហ៊ុនដែលជាលក្ខណៈខ្នាតតូចឬក៏ដល់ប្រជាជនផ្សេងដែលភាគច្រើនគឺនៅតាមជនបទគឺសម្បូរមែនទែនបាទប៉ុន្តែបើនៅទីក្រុងភ្នំពេញគឺយើងឃើញធនាគារជាច្រើនបាទមិនមែនអញ្ចឹងនេះគឺជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុប៉ុន្តែទទួលប្រាក់បញ្ញើបាទមានន័យថាគាត់ផ្ដល់កម្ចីផងគាត់ទទួលប្រាក់បញ្ញើពីអតិថិជនផងបាទហើយមួយនេះគឺខ្ញុំនឹងនិយាយអំពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែរប៉ុន្តែមានទទួលប្រាក់បញ្ញើគឺវាដូចគ្នាទេគ្រាន់តែអត់ទទួលប្រាក់បញ្ញើពីអតិថិជនទេបាទគឺផ្ដល់តែកម្ចីឲ្យតែម្ដងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនឹងគឺរបៀបថាគាត់មានតែគ្រឹះស្ថានមួយប៉ុន្តែលក្ខណៈខ្នាតតូចគាត់ផ្ដល់តែកម្ចីឲ្យគ្រឹះស្ថានយើងឃើញមានដល់76គ្រឹះស្ថានគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុច្រើនមែនទែនបងប្អូនដូចជាជីកកាត់ទៅឃើញហើយបាទហើយគាត់អត់បានទទួលប្រាក់បញ្ញើទេពួកទុនគាត់ដែលចុះជាមួយធនាគារជាតិហ្នឹងគឺតិចបាទអញ្ចឹងគឺគាត់បានតែឲ្យកម្ចីទៅអតិថិជនទេគាត់រកស៊ីបានតែប៉ុណ្្នឹងទេបាទអញ្ចឹងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេហើយសង្ឃឹមថាអ្នកទាំងអស់គ្នាមានសំណួរអ្នកទាំងអស់គ្នាអាច comment សួរបានអញ្ចឹងខ្ញុំអាចសង្ខេបវិញគឺគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុវាមាន2គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមិនទទួលប្រាក់បញ្ញើនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទទួលប្រាក់បញ្ញើបាទគឺមាន2ប៉ុណ្ណឹងបាទសូមអរគុណច្រើនបាទ